ខ្ជូតអានេះគេហៅខ្ជូតនរកនិយាយពីអន់ចិត្តអាណិតឪខ្ញុំមិនដឹងជាកម្មពៀអីមកបានគ្នាជាមួយម៉ែខ្ញុំបានខ្ញុំមកមកឲ្យដូចកូរ៉េនេះអើយក៏ទៅជាសាគេជឿនលឿនដល់ហើយអ្នកស្រុកដាក់ភូមិអត់ទាន់ដឹងដែកថ្នាំងអំពៅយើងហ្នឹងណាអាដែកថ្នាំងអំពៅគេធ្វើផ្ទះហ្នឹងយើងយកវាដុតឲ្យក្រហមហើយទឹកត្រីកោះកុងទៅលក់ឆ្ងាញ់ជាប់មាត់អត់និយាយលេងទេសាកទៅឆ្ងាញ់ជាប់មាត់នឹងហ្នឹងអត់ជ្រុះទេនិយាយមួយខែនេះនិយាយថារាសីដាក់គ្រូទាយថាអីរាសីដាក់ហ្មងណាដល់ពេលអញ្ចឹងអត់អីដេកក្រោមទេដេកទៅលើអនងផ្ទះថ្ងៃមុននោះឆ្លៀកខោខ្លី5នេះដេកលើអនងផ្ទះហើយឆ្មាគេដេញក្តៅដេញទៅដេញមកវាទាល់ច្រកវាក្តៅរត់ចូលខោផ្លុកហើយចំមួយថ្ងៃហ្នឹងឯងយល់សពល្អផងឃើញស្អាតស្អាតហ៎ដល់វាភ្នោកឡើងភ្នោកឡើងឆ្មាឃើញល្ងើល្ងើវផឹងក្រឹបចេះចាប់ទាញតាន់កុំអីខ្ទេចកូនជ្រូកឯងឃើញនៅក្មេងប៉ុន្តែមានកូនកាហើយឥឡូវពួកបបាក់ចេះរឿងកូនកាហ្នឹងអារឿងការងារកូនដបងវាមិនដែលដឹងទៅលៀបទលាប់ពីអ្នកប្តីប្រពន្ធហ្នឹងឈឺក្បាលណែឯងអើយណែអត់ទៅជួយទិញរផ្លែឈើផ្លែអីនេះអីមិនផ្លែឈើទៅកាកូនប៉ុណ្ណានេះអត់នឹងអង្គុយហ្នឹងនេះខ្ញុំគ្រាន់តែដើរផ្សារមកព្រឹកនេះអីអស់ប្រហែលត្រួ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 គ្រាន់តែគិតការកូនមួយអស់ច្រើនឯងអស់ប្រហែលគ្រាន់តែផ្លែឈើអស់25000អូអីអីហ្នឹងហ្នឹងប្រហែលមុខប្រហែល36មុខហ្នឹងថ្លៃម្ល៉េះ ហ្នឹងខ្ញុំទិញខ្វាត់ហើយនឹងដងលាយខ្លះងាប់ហើយថ្លៃណាស់របស់របរថ្លៃហ៎អេឯងកុំឥឡូវបើថាជ្រូកខ្វៃថ្លៃឥឡូវកំងកដោគេពីរត្រង់ទុកទទួលញាតខាងកូនកន្លោះកដោហ្នឹងវាបានតែខាងស្វាយរៀងទេគេហូបអ្នកខាងកូនកន្លោះខាងស្វាយរៀងភ្ញៀវគេពេញគេមិនស៊ីទេអើយឯងហើយនិយាយចេះឯងកុំអាលូលទាំលុយកាក់ប៉ុណ្ណេះការកូនដបងផងកូនមានតែមួយកុំមីអូនយើងវាអត់ចង់បានទេណាហ៎មីអូនអត់ចង់បានប្តីណាខ្ញុំមកខំតាប្តីខ្ញុំនឹកឃើញថាខាងប្រុសនឹងវាស្អាតក្មេងដែរអេអាហ្នឹងនិស័យរបស់វាឲ្យដូចឯងនឹងខ្ញុំហ្នឹងណាហើយឯងអត់រកតែកាត់កៅអៅកាត់អីតែឲ្យគេធ្វើមុខធ្វើមាត់អីកំងហើយយកហាងណាឯងយកអត់ហាងនេះកំងវាអាមេរិកអាឈុត Michael Jackson ពាក់ណោះថ្ងៃកាកូនឯងស្រៀប Michael Jackson ហ្នឹងឯងចុះខ្ញុំហ៎ខ្ញុំឯងចុះនរកទៅក៏មិនដឹងឃ្លាស្អីណាខ្ញុំខ្ញុំស្រៀបប៉ុណ្ណឹងឯងកាកូនណាព្រោះខ្ញុំផ្លាអត់ទោះអាស្លៀកប៉ុណ្ណឹងក៏វាសមរម្យដែរយើងក៏គ្មានមានហោះទៅណាដែរឯងចុះអ្នកតឡងគេណាត់គ្នាអ្នកមកទូតលុយកាឲ្យនិយាយអារឿងភ្នួងរឿងភ្លេងនឹងផ្្លាត់នេះនេះណាលឿនហើយវាអេអ្នកតឡងបាត់មុខបាត់មាត់នេះអ្នកអើយមកទូតរឿងលុយកាក់នេះតែហើយថៃនងហើយឯងយ៉ាងម៉េចនេះ មិនមិនមើលខ្ញុំប្រហែលឆ្កែមែនមករងគប់ហ្នឹងត្រឡងរៀបសួរហ្នឹងហើយចេះផ្អើលផ្អើលឆ្កែតាមដល់ពីក្រោយតួឯងត្រើកត្រើកចឹងវាមិនមែនទេមកពីបាត់ជើងអត់លៀងវាធំខ្លាំងណាស់អីអើយណាឥឡូវឥឡូវចេះណាយើងនិយាយគ្នាហើយឈើមួយចោលខ្ញុំទិញហើយឯងផ្លែឈើយើងនិយាយគ្នាហើយការកូនយើងដល់ពេលដល់ថ្ងៃការកុំឲ្យពិបាកប្រកែកគ្នាត្រូវទូគ្នាថាឥឡូវខាងណាចេញអីខាងណាចេញអីបើថាមិនយល់តោះទេបកគលតលុយមកឥឡូវចេះលុយវាបកគលហើយបកគលទាំងខ្លួនកូនឲ្យទៀតហ៎ការឲ្យផ្ញើកូននឹងមួយផងឥឡូវកូនស្អាតចឹងខ្ញុំចេះថាអីទេយើងគិតចេះពេលរឿងចង់ផៅចង់ផៅបាទយើងឆ្លោះគ្នាហើយចង់ផៅវាយវាយគ្នាហើយហ្មងចឹងអេអត់ទេឯងស្អប់ឯងលេងឡើងព្រោះហឹង្សាវាមកបបួលឆ្លោះគ្នាហើយឯងឆ្លោះគ្នាអីឯងជន់មិនទៅឆ្លោះស្អីមនុស្សមានប៉ុណ្ណឹងឥឡូវចេះនឹងដួលងាប់លើហ្នឹងយើងចេះលបងឯងកុំឲ្យបាក់និយាយគ្នាណាវាអត់ដាច់ស្លាច់លបងឯងចេញខាងចុងភៅខ្ញុំចេញមហូបការស្មើគ្នាហ្មងឯងអេអត់ទេឡងឡងឯងចេញមហូបខ្ញុំអ្នកចេញចុងភៅអត់ទេខុសហើយឈួតចឹងចុងភៅមកចុងភៅណាបើយកមហូបការបានស៊ី អើចុងភៅស៊ីចុងភៅរុងទៅ អើមែន គួតចឹង ឥឡូវខ្ញុំចេញចុងភៅ ចេញចុងភៅខ្ញុំចេញខ្ញុំចេញអី ចេញចុងភៅយើងចេញទៅចេញឆ្ងាញ់ទៅ ហើយមួយទៀត ឥឡូវមួយទៀត អ្នកតឡង បញ្ហាគ្រឿងសម្អាងកាខ្ញុំចេញសម្អាងហើយខាងណាចេញភ្នួង អាងឯភ្នួងតែមួយ ឥឡូវតឡងឯងចេញភ្នួងខ្ញុំចេញសម្អាង ទេ អត់ទេ អត់ទេតឡងណា ភ្នួងភ្នួងមកតែភ្នួងណាសម្អាងមកគេមកច្រើនណាស់ណា ឯងកាកូនឯង និយាយគ្នាហើយឆ្លោះគ្នាហើយកុំដល់ថ្ងៃឆ្លោះគ្នា អើយឯងទុកទៅថ្មដល់តឡង ខ្ញុំយកមកមិនអត់ប្រយោជន៍ទេ អើយនេះ ចា ក៏ប្រឹងម៉ែប៉ុណ្ណឹងអីវ៉ាន់នេះមានប៉ុណ្ណឹងអីវ៉ាន់នេះប្រឹងម៉ែផ្ទះខ្ញុំផង ហើយ អើយនេះ មកពីស្មើដែរហ្នឹងណាអ្នក អ្នកអើយ ដោះមកជើងចាញ់ទៅ លបងខ្ញុំប្រាប់ហើយលបងប្រពន្ធខ្ញុំប្រពន្ធខ្ញុំតែបានលាត់ប៉ុណ្ណេះហើយអត់ដែរចោលខ្ញុំទេណា ដែរ ទេស្ពុតវែង អ្នកស្ពុតវែងអ្នកខ្ញុំ ឥឡូវ ឥឡូវយើងនិយាយគ្នាដាច់ស្រេចណាអង្គុយសិន ឥឡូវចេញភ្នួងឬមួយចេញសម្អាង លួង ភ្នួងអស់តិច វាអស់ច្រើនសម្អាងអស់តិច យើងចេញអាងទៅគឺចេញភ្នួងទៅ អឺសម្អាងអស់ច្រើនណាស់ណា ហួយគឺចេញភ្នួងទៅ ភ្នួងភ្នួងតែមនុស្សទេសម្អាងខៅអាវ ណឃើញណាគ្នាអត់ដឹងចាញ់បោកគេ ឥឡូវគិតមិនឥឡូវទៅខ្ញុំចេញក៏ចេញ ឥឡូវនិយាយរឿងអាចារ្យ អាចារ្យកុំយកអាចារ្យ អាចារ្យកាបងឯងយកអាចារ្យភ្លុកមក យកមកអីដុតឯងណា កាកូនហ្នឹង តែអ្នកថ្ងៃសេរីសួស្ដីយកអាចារ្យភ្លុកអម៉ែ ខ្ញុំយកអាចារ្យកាមកកាកូនខ្ញុំអាចារ្យភ្លុកទុកព្រៃណែ អាចារ្យអាចារ្យខ្ញុំហៅមកខាងខ្ញុំមួយហើយបាទធ្វើមហាខាងខ្ញុំហើយបងឯងហៅអាចារ្យមកមួយដែរសម្រាប់បងឯងហ្នឹងទៅ អាចារ្យខាងខ្ញុំខ្ញុំយកអ្នកមានអ្នកបានថ្លៃថ្នូរមកណា ឥឡូវអញ្ចឹងក៏បាន សាក់សមួយគ្រួសារខ្ញុំ ឯងយកអឺយើងហៅតែអាចារ្យអត់ហៅមីចាផងហ៎ មានមីចាណា មានតែអាចារ្យទេអត់មានមីចាទេ ឥឡូវនិយាយរឿងភ្លេង ភ្លេង អូអញស្លាប់ហើយភ្លេងថ្ងៃមុនហ្នឹងទៅការប្អូនគេទេជួលភ្លេង ហ្នឹងហ្នឹង អូនភ្លេងខ្លួនឯងយកប្រហែលភ្លេងមកព្រឹកអានោះថា80រៀលបងមកមែនដល់ថ្ងៃការមកតែភ្លេងអត់មានអ្នកលេងហើយយកមកភ្លេងមកមានអីលឺ ជួលហបជួលភ្លេង អើជួលភ្លេងមកតែភ្លេងដាក់ចោលនៅទៅ ភ្លេងជួលទាំងអ្នកលេងភ្លេងមក អ្នកលេងជួលមិនមក ចេញពាក់កណ្ដាលនេះ អាឥឡូវឥឡូវយើងនិយាយសរុបណានិយាយសរុប ឥឡូវនិយាយសរុបកូនតែ25000មក ការហើយខាងណាអ្នកចេញទឹក អេ ហេខ្ញុំសួរ ការខាងស្រីអើយើងខាងស្រី ទឹកខាងយើងមានខ្លះសំខាន់របស់ឯងមិនទឹកមកខ្លះមក អត់ទេ ខ្ញុំទឹកមានខ្លះហើយខ្ញុំមានខ្លះហើយ អា ឲ្យគេចេញឆ្នាំងទៅយើងចេញទឹក អេឥឡូវទឹកចេញស្មើគ្នា អត់ទេ គេតាមផ្ទះខ្ញុំចាំបាច់ទៅជូនទឹកពីផ្ទះឯងអីផ្ទះខ្ញុំដាក់សយោបាញ់ភ្លាមភ្លាមនេះ ទឹកវិជាតកនេះ ចេញតែលុយមក ចឹងក៏បានដែរឥឡូវខ្ញុំហាមណាគ្រាន់តែផ្ដាំថាកូនកំមុំ ឥឡូវខ្ញុំសួរមួយទៀតការហើយអ្នកណាផ្សំតនេក អេសំណេកខ្ញុំគិតដល់ណាគេអ្នកចាញ់ក្រែនេះ អូយចាញ់បបាក់ធ្វើឲ្យវារត់តាមគ្នាមកណា ទៅឈប់ឈប់ឈប់ ណែឯង លបង ខ្ញុំឆ្ងល់ឯងអត់ចេះ ទុកដុំថ្មនេះ ខ្ញុំឆ្ងល់ឯងអត់ចេះទប់អារម្មណ៍ទេនេះអត់ចេះទប់អារម្មណ៍ទេឯងនេះ លិចមកអុំដាច់ភ្លេចឡោះ តែ អ្នកនឹងអីឯងដុំថ្មដុំថ្ម យ៉ាចុះអាណាគេអញឆ្លោះគ្នាបោះបន្លងឲ្យ ធំណាស់អ្នកឡងធំណាស់នេះធំពេក ណា ណែ អាហ្នឹងទៅឈឺនាង សំលេងសើចលបងឥឡូវសម្រាប់គ្នា តែយើងបានគ្នាទៅណែនេះតែយើងពីយើងបានគ្នាតែកូនយើងបានគ្នាតែយើងនេះបងប្អូនកូនចៅតែមួយ ឥឡូវការចំណាយអស់ប្រមាណដល់ពេលហើយយើងបែងចែកម្នាក់ពាក់កណ្ដាលជួយចេញគ្នាទៅសំខាន់សេរីមិនឲ្យកូនយើងបានស្រួលសិនណា បានស្រួលឥឡូវចេះខ្ញុំសុំ កូនស្រីខ្ញុំក្មេងហើយស្អាតទៀត បាទសុំផ្ដាំដោយសារកូនស្រីហ្នឹងឯងខ្ញុំប្រាប់ណាហាមទៅការហើយកុំឲ្យធ្វើច្រមុះ បាទ ប្រាប់ផងធ្វើច្រមុះឈឺណាស់ អត់ទេកូនយើងធម្មជាតិធម្មជាតិមក ខ្ញុំស្អាតធម្មជាតិមិនបាច់ធ្វើទេ ហ្នឹង ណែវាកាត់មករកខ្ញុំខ្ញុំស្អាតធម្មជាតិមិនបាច់ធ្វើទេ ហ្នឹងហ្នឹងបើធ្វើមាត់អត់អីទេអត់ឈឺ ហេធ្វើមាត់ធ្វើច្រមុះឈឺដូចតែគ្នា អេមនាងអត់ទេ មនាងមិនប្រពន្ធណាមនាង ប្រពន្ធ អេមនាង ធ្វើច្រមុះធ្វើហើយ ណែ ណែ ខ្ញុំធ្វើច្មោះហ่ะធ្វើហើយរុនប៉ាន់ប៉ាន់ណែ អូ ចិត្តពលឹកអញ អាហ្នឹងវាអាឡែកស៊ីវា ណា ទុកណា និយាយសាច់កាឥឡូវមកដាក់ឯកាយើងឆ្លោះគ្នាហើយហើយណា ណាតដេញពលា ហើយតដេញពលាកា ដេញពលា មក ចាស់ទៀតតែបានស៊ីបានចុកគេទេគេបកគូបកគូឯងទេអឺពួកនេះគួតអត់មានណាវីវល់ផ្លែឈើឯងបាន4ថងហើយ នេះអាចារ្យស្វាយរៀងហើយនេះអាចារ្យពងស្ពឺហើយមើលខោអាវដូចផ្ទះបាញ់ហើយហើយថ្ងៃសេរីសួរស្ដីគេអាចារ្យអីស្រីពាក់អញ្ចឹង អញក៏មកឌឺទាំងព្រឹកហ៎ អើមកឌឺមិនយើងស្លៀកឲ្យវាត្រូវតម្រង់ការគេកូនគេប៉ុណ្ណាប៉ុណ្ណៃស្លៀកពាក់មិនមើលបែបមើលផែន ពងអាស៊ីឆ្អែតមានកម្លាំងហ៎អូន ឥឡូវនេះខ្ញុំកាត់សក់ម៉ោង9ព្រឹកលោកឯងអត់មានមកទៅតាមដំណឹងលោកឯងទេ ត្រឹមត្រូវអាត្រឹមត្រូវសក់វាយណានេះអាចារ្យ ហាសក់នឹងសក់មានប៉ុនឯងកាត់ទៅវាឈឺ ឯងបើនៅស្រង់ ណាមួយអញទុកសក់ចឹងស្រីស្រីថាខ្ជូតអញមិនកាត់ អញមានផៅបែងទេលើអឺនេះមកការបងប្អូននៅពេញហ្នឹងឲ្យរៀងឡើងតិចឥឡូវអីគីឡូតាអាចារ្យយើងមានល្បីដែរណាអឺមួយឆ្នាំឲ្យបាន2រោងដែរតើគេហៅមកពេញអឺយីយីគាត់បើតាមកចបោអាការគេចបោ ឲ្យខ្ទុះទូរស័ព្ទកាយ៉ាកាជាទៅលោក អឺអឺបានហើយឡៃរវល់នេះឆ្លោះគ្នាមកអាចារ្យគេនេះនឹងស្អីគេនេះភ្លឺចេះនេះភ្លឺតែខ្លួននេះក្នុងអុយវឹកទៅបានហើយ អើអញឆ្លោះឈ្នះឯងទេមុខយ៉ាងហើយអាណាឆ្លោះដែរវងឯនោះ វាមិនឈ្នះទេឯងកុំឆ្លោះ ឥឡូវមិន ម៉ោង2បានកាត់ពលាខ្ញុំ អត់មានទេម៉ោង2ម៉ោងខ្មោចដើរទេកាត់ម៉ោង9ម៉ោងពលាល្អ យីម៉ោង9ម៉ោងពលាល្អម៉ោង9ម៉ោងគេរកស៊ី ឯនៅខេត្តណាកាត់ម៉ោង2កាត់ម៉ោង2 អី ស្វ័យនេះកាត់ម៉ោង9ព្រឹក ម៉ោង2ម៉ោងខ្មោចដើរ ហ៊ានកាត់ម៉ោង9បំអញទៅផ្ទះវិញកាហ្នឹងសាក់មើល អីថៃ អីបងប្អូនអញជួយអញមើលអញយកកងកម្លោះទៅវិញលើហ្នឹង ហើយប្រុងជួយអីអាមួយតែមុនពងអីណាធ្វើរុនច្រមុះណាទៅនោះឯងពងភ័យក្រោយឆាកនោះ ចង់ខ្លាំងទៀតជួយ ហើយឆាកណាអ្នករៀបតុករៀបអីរៀបព្រំអីស្មានណាខាងស្មានខាងអីនេះ ហេអញឲ្យគាត់ឲ្យរៀមធ្វើម៉េច អញឲ្យរៀបអាចារ្យធំ នេះនេះ អូអូនឹងផ្ទះឯងមែន ដំណើរអ្នកភ្នួងមក ចា និយាយអើចានិយាយសួរផ្ទះកាយផ្ទះអីហើយស្មានដល់បាយរៀបចំកាត់សក់ អត់ទេធ្វើខ្លួនតន់ហើយហងហ្នឹង ឯងមិនទៅស្រង់មក2ថ្ងៃដួលដឹងអញលួចបាត់ ទៅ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  ចា នេះចាឲ្យតែយករៀបចំតុករៀបចំព្រំអីមក ទៅទៅធ្វើតាមគេទៅ ស្គាល់ពួកឯងចេះម៉ែអើយបង្កើតមកកូនស្លាតស្លាតមែនហ៎ដូចអាក្រូចសោះអាចើមួយឈួតគេនោះព្រាយដាក់មកអើ អើតែអង្គទៅអត់ទេមើលដល់ហើយអត់ម៉ែឪបកាច់ទៅណាអត់ទៅ អើអានេះតុកសេរីសួស្ដីគេលោកឯងមកអង្គុយលើហ្នឹង គេមិនទាន់មកអញអង្គុយបាន អេគេដាក់ផ្លែឈើដែរទៅ នេះតាមផ្លែឈើមកចាំងប់ជួយ ក្បែរមកជួងហ្នឹងលើ អង្គុយកុំឲ្យខាតឲ្យកែជួលគេមក ណែជំរាបសួរលោកអាចារ្យ លោកចា អឺ ឥឡូវតែថា ណែណែណែ រៀបចំខ្លួនឲ្យកូនខ្លាចភ្នួងហ្នឹងតែឯងវាមិនដូចចិត្ត រៀបចំរៀបចំកៅអីណែណែឲ្យកូន ជួយចាប់ចាញ់អរ ខាងភ្នួងអត់ចេះរៀបណាស់ ខ្លាច អីអូកេះហ្នឹងលេខទួលបផឹកអត់អូកេះនេះហ៎យកមកអូកេយកមក ទៅផ្ទះអញដែលនេះទេអញប្រើតែក្មេងទេរៀបកៅអីរៀបអីណា អេហើយស្មោះហ្នឹងឲ្យហៅអញមកមានអាណារៀបតុករៀបអីកាត់សក់អីទួលអញអីបាក់ បងសួរអីហ្នឹង បងអានេះដាក់ណា ហ៎ អីដាក់ណា នេះដាក់ដាក់ឡើងនេះមក ណែឯងអើយថ្ងៃការកូនឯងស្រៀបវាធ្វើមើលឡើងច្រៀងចឹងអូយប្តីខ្ញុំ អើអង្គុយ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  ហេ នេះតំណងខ្ញុំ ម៉ែបាត់ឡើងអូយខ្វះស្រែអាអង្គធំអីមិនយកមកពាក់ អញឃើញមិនឃើញស្ទើររំស្អាតពេក ឯងមកអង្គុយ តែសួរកម្មវិធីណាអ្នកដឹកនាំអាចារ្យមួយណា ខ្ញុំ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 ឲ្យលោកឯងខាងណាលោកធំហ៎ ធំណាស់ បងប្អូនកូនកន្លោះ អឺ អូយបងប្អូនណែអ្នកបងប្អូនឯង ហើយផ្លែឈើអីខែជំនួសរួចហ៎ បាទបាទហើយរួចហើយបង អ្នកឯងមក ហើយដាក់អីខ្លះហើយកាន់ដៃយកធម្មតា បាទហើយជំនុំយើងដើរកាន់ដៃបង អឺចាយមិនប្រាប់អញមានទំហីសភ្លុកខៀវអមទេបាទវាមានសេរីសុស្ដីអាភ្លើ អីបងឯងទៅរកទំហីសភ្លុកខៀវណាបាន បងសភ្លុកខៀវអានេះបានមាត់បានកមហ្នឹងវ៉េអានោះចាំខ្មោចលោកឯងងាប់ចាំហែ ហើយផ្លែឈើឯផ្លែអីខ្លះអាចទិញមក អឺសុំសុំស្រាប់អាចារ្យទេលោកណាសុំសុំអង្គុយ100 កាកូនមានផ្លែឈើអីខ្លះ អឺឥឡូវស្រាប់ខ្ញុំអត់ស្រាប់ខ្ញុំអត់សុំសុំអង្គុយកន្លែងកូនមុំកូនមុំកន្លែងម៉ាក់ម៉ែឪសុំមិនដឹងម៉ែឪកុំអង្គុយយ៉ាងហ្នឹងមក ហើយហៅអញមកអញសួរឯងគ្រប់នេះ ចេះអង្គុយចេះនិយាយអត់ទេ ហេអត់អត់ដឹងកន្លែងអង្គុយទេ ចា សុំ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 អង្គុយតាមទូនាទីបាទសូមអរគុណ យើងគេ ឥឡូវនេះឃើញថាកម្មវិធីណា កូនកាណាដឹង បាទអញ្ជើញញ៉ាំពុកខាងឪមកដាយខាងម៉ែ នេះ មកដល់ចាមកដល់ហើយនេះ ហើយអាចំគួតនេះអាការព្រំផ្កាឡើងលើចុងនេះការនេះវល់វល់មិនចា មើលចាជួយរៀបចំតិចខ្ញុំអត់ ហើយប្រែស្រួលមើល វាមែនទេមក ព្រមស្រួលបួល មកពីអាចារ្យវល់ខ្លួនឯងអត់មើលអឺអឺអឺ ថៃរបស់ឲ្យថៃចិត្តរបស់ថៃ របស់ វាមិនចេះ បាទបង វាមិនទេ ឲ្យអញឲ្យថានិយាយគ្នាឲ្យអត់ថៃឥឡូវមិនទេ ដឹងអាណាលួចបាយជើង អើយ អើយអត់ សម្រាប់ឯងអាចបោជើងទៅទេអា បងហើយបង នេះសបាយជើងណាឯងខ្ញុំឃើញឆ្កែពន់ទៅក្រោយនោះ កាកូនទាំងមូលហ่า សុំសុំសុំបង ឯងមកកាយមកលួចបាយជើង បងបងថ្ងៃសេរីមង្គលរបស់កូនបង កូនយើង ថ្ងៃសេរីមង្គលរបស់កូនកុំកុំមកឆៅឆៅបង តមកថ្ងៃឡាបាត់បាត់ថ្ងៃហ្នឹង ហើយហើយហើយការហ្នឹង អង្គុយសិនតែអង្គុយអង្គុយអង្គុយសិន អញជួបឲ្យអញមកអត់មានណាអត់មានណាទទួលរាក់ទាក់អីទីអី ណែលបងនេះខាងកូនកន្លងនេះពេកហ៎ អញមិនអ្នកតូចទេណាមិនអ្នកតូចទេណាអញឲ្យឈរឈរអញកុយគុយគុយអញឲ្យទុកឡៃណាឡានតឲ្យទុកឡៃណាទុកឡៃហ្នឹងអញឲ្យឈប់ឈប់ បាទសុំគុយអាដាមដឹងហើយចាំបាទប្រុស អើយឥឡូវឥឡូវ អេអញអញមិនអ្នកតូចណា ជួយឥឡូវសួរដល់បងខាងខាងស្អីបងស្អីដែរបងខាងស្អី ខាងប្រធានសតសុកញ៉ាំម៉ូតូ អូយធំណាស់បងអើយ តែតែអង្គុយបងអង្គុយអង្គុយ អង្គុយលបងសុំតើបងអើយបានលាក់តាក់ពេញលេច ចាដើមការម៉ែណាបង នៅឥឡូវហ្នឹង អ្នកអ្នកធំតបើម មកឥឡូវមិនបាច់ទេមកមកចាញ់មកអស់មក ណែ អាណាជួបអញ ហើយធំជាងសតសុកចាំតោហ្នឹងអង្គុយទៅ អញស្អប់អាអ្នកអ្នកបានបានក ឥឡូវអញសួរចេះ វាហួចិត្តមកហ่า អូ អញឆ្លល់ទុកនឹងមកផ្លែអាចជាប់គុកដែរយើ ណែជ្រុលវិញថ្ងៃហ្នឹងថ្ងៃកាកូនខ្ញុំឲ្យចង់មិញហ្នឹង កាកាបាត់បាយជើងហ៎ ណែប្តីណែប្តី អេអញអញញ៉ៃណាស់វើយ ច្រឡំនេះគេច្រឡំនេះ អីដឹងអាណា ហើយដឹងទួនាទីពីណាត្រូវនិយាយដល់និយាយអាចារ្យគេនិយាយ រួចដែរលោកចា អាអាឥឡូវឆ្ញាត ឆ្ញាតអាចារ្យក៏បែកខ្មោះកំប្លែងបាត់ហ៎ អត់ទេអញទៅកាត់សក់អាចារ្យចេញ ហើយវាយខ្មោះស្រួលអាចារ្យនេះ អញដល់ស្អីវាយឃើញហ្មង នេះអត់មេបានអង្គុយស្គៀមមេបានកុំមាន មួយ ញ៉ៃ ចាស្រូតធ្វើកម្មវិធីឲ្យអាម៉ៃខើរំណា អញ អើយម៉ៃខើអីចុយ កាកូនយើងរំឲ្យហុយដេញហ្មងអញខ្ញុំ អញបើតែចេះជាងអញទៅផ្ទះវិញណា ស្អីគេ សុំតើលោកចាទៅតាំង អីមិនបាយខ្មោះទៅនេះធំធំពេក កាកូនផ្លែឈើផ្លែអីមួយអូនឯង រៀប ខ្ញុំ ចំ យកមកលើហើយនេះ សេរីសួស្ដីតផ្លែអសង្ខៃ ទេ អឺយាមណាំតោទៅអា អញអាសង្ខៃហ្នឹងត្រូវបានអញឡើយហើយអញបើនៅស្រង់អត់បានមួយថ្ងៃគាត់ទេនេះអញហួយតែមួយខ្វេវបំបត្តិខ្លួន ណែលោកអាចារ្យធ្វើអីហ្នឹង ហេឯងវាហួចិត្តហ่า អុយ អត់ទេអត់ការបងហើយបើថាអត់ការទៅផ្ទះវិញ ឯងជ្រុលយកទាំងស្រោមនោះ អើយប្តីឯងប្តីលោកឲ្យ ណែតឡង បាត់អី បាយជើង កុំកុំចង់កោតឡង បង វិយ៉ាត់ដោះអាម៉ៃខើបាច់ប្រាវលើមើល សុំតើលោកចាទៅសុំតើ តែថាសូមលោកវិបាលទេណាបាទសូមទៀនជាសូមជម្រាបលោកបាទជួលើជួក្រោមដើមធាក់ដៃកដាធាក់ដៃថ្ងៃនេះថ្ងៃជាវេលាជ័យបាទសូមអញ្ជើញកូនប្រុសស្រីបាទចេញមកហៅបាយឈ្មោះនោះ បាយដៃលោកចា បាយឈ្មោះ អេអត់មានទេគាត់មកទៅផ្ទះបាត់អូយីគេជួអាគេហៅខ្ញុំមក កុំកុំចេះជាអត់បានទេ អឺកូនកូនមកចាញ់មកអឺ អឺបាទបាទបាទ អឺអូនអង្គុយអូនអង្គុយ អង្គុយអង្គុយអង្គុយមិនបានដូចជួលច្បល់ដល់ហើយ អេនាងនាង អត់ដឹងទួនាទី អេកូនមកអង្គុយអឺ អេអេអេ បាទបាទបាទ អេ អា បាទកូនមកអង្គុយ អាអាអូនេះមែនទេ បាទ អានេះអ្នកកំដរ ផ្លេ ទេ ឈប់ផ្លេឈប់ អ្នកកដោណា អ្នកកំដរ អ្នកកដោហ៎ បាទ ចុះឲ្យអង្គុយចេះអង្គុយដែរអានេះ កាច់អ្នកកំដរទេមក ចុះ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  អូយអញអើ ឲ្យគ្នា យ អង្គុយគ្នាមិនអង្គុយ អ្នកកដោស្រុកខ្ញុំជីឈរអូ អឺមិនបានអង្គុយចុះមិនបាននិយាយអញញ៉ៃដល់មិនបានអង្គុយស្ងៀមទុកគេចាត់ចែង តែមេ ឥឡូវចេះខ្ញុំ អង្គុយអង្គុយ ខ្ញុំមិនដៃមិនដៃខ្ញុំទៅដឹកដៃកូន អង្គុយ ហី អង្គុយអអាចារ្យគេរៀបចំ ហើយ អូអាចារ្យនេះកំប្លែងបាទ អាណាក៏ដោយ អូ ស្ដាប់អញអញកាច់ងាប់ឡូវ ណែជ្រុលឡាជី យីអញទៅទួតអញនេះខ្មោចបងកចោល ចូលស្រួលទេ បែរហើយខាងណា ខាងខាងណាឥឡូវ អញឲ្យវិញ ឥឡូវឥឡូវបើខ្មោចចូលមែនឥឡូវបាត់បែកជើងលោកមកទៅណាបែកជើង បែកជើងនៅណា បែកជើង បាទ នេះសាថ្មី បែកជើងនៅនៅថងយាមអញណា តែបើយក អញទុកឲ្យ អើ អញខ្លាចបាត់ណាអញខ្លាចបាត់អានាងនេះ ឯងធ្វើយ៉ាងកុំលង យកលោកគ្រូ គួយការនេះមើលសេរីសួស្រីដល់ក ណែម៉ៃខើម៉ៃខើអង្គុយម៉ៃខើ អឺហាវាយឈ្មោះអាចារ្យកូនដល់កំមុំចេញ បាយបច្រាស់ហើយលោកចាបាយបច្រាស់ទេ គេបាយខាងនេះអូអូគេបាយខាងនេះខាងអូយកូនខ្ញុំស្អាតណាស់នេះអើយ បាទកូនដល់កំមុំចេញមក អូយកូនបាទ កូនខ្ញុំមកហើយក ូនអើយកូន អូយតាគ្នាកូនក ូនអង្គុយនេះកូនណាកូនស្រីម្ដាយ ណែឈប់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 បាទភ្លេងអរគុណលោកគ្រូភ្លេងបាទអូនអូនចូលអូនអាពៅពៅចូលពៅ អញដល់ឃើញកូនម្លោះកូនមុំឡើងឡើងអញស្លូតវិញណា ណែម៉ែឪដូចជាឈររហូតទេម៉ែឪឲ្យអង្គុយអត់ដឹងទូនាទីសោះម៉ែឪ ប៉ុន្តែណាកាត់សក់ការហ្នឹងណាកាត់សក់ អូ ខ្ញុំជួអ្នកល្បីមកហើយមិនចេះទេបង កូនខ្ញុំនេះវាស្រឡាញ់ ញ៉ាំញ៉ាំ ជើងផ្លែញ អូយឯងប្រាប់អញអញមិនយកអាហ្នឹងមកទេ អត់ទេ អេ អញអញមើល ស្ដាប់ខ្ញុំ ទៅ អាចជើង កាត់សក់ការខ្ញុំអញយកតិនហ្វីតិនហ្វី ទៀតហើយអញ អញមកថាតាមមុខឡា គេល្បី ឥឡូវតិនហ្វីតិនហ្វីឆ្ងាយណាស់លោកនៅវាងដើយកឯង បើអត់បានតិនហ្វីក៏យកសាក់ឡូដែរសាក់ឡូ ហើយយកវាងដិនទៅអង្គុយអង្គុយ អង្គុយលើបាសុំអង្គុយ អត់ទេជើមនីឡាគេកាត់សក់ល្អល្បីណាស់បានគេចង់បានសិន friend គេណា ខ្ញុំទេខ្ញុំចង់បាននីឡាហ្នឹងណែអាអូនជើមកត្រូវត្រូវមើលទៅវ័យក្មេងដូចខ្ញុំដែរ ណែឥឡូវស្ដាប់អាចារ្យចាត់ចែងណាកូនកន្លោះកំមុំឡើងឈរឡើងអូនមកអូនឡើងឈរដាក់ដាក់មីក្រូចុះដាក់មីក្រូចុះអឺអេណែចុះចុះចុះបាទងាកមកនេះសាពះមេបាខាងនេះនឹងខាងណាពួកនេះ ខាងម៉ាក់ខាង បាយជើងមិនមែនរបស់ខ្ញុំទេនេះ ខាងប្រុស ឈរក្នុងហើយសាពះខាងក្នុងហើយបាច់មកទេ អត់ដាច់កាយកូន តើហាសាពះមេបាមកអឺសាពះមកអឺសាពះតាមនេះ អឺជូនពោឲ្យកូនណាចេះស្រឡាញ់ អត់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 អឺ ជូន ស្ដាប់ស្ដាប់អាចារ្យចាត់ចែងមើល អេម៉ែឪក៏ចេះឲ្យពោដែរតែ ស្ដាប់អាចារ្យចាត់ចែងទៅមកដៃម៉ាត់ដាច់ផ្ងាលើ យកក៏មកទៅចាំតែស្រួល អោនអូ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 នអើពុកម្ដាយដាក់ដៃលើក្បាលកូនអឺឲ្យពើកូនអើដាក់ក្បាលកូន សូមឲ្យកូនទាំងពីរហ៎ម៉ែឲ្យកូនទាំងពីរសាច់រឿងនេះណាកុំប្រកាន់ខ្ញុំចង់ឲ្យកូនទាំងពីរចេះស្រឡាញ់គ្នាកុំឲ្យពុនដើមដឹងណា អឺក៏ចោះក៏ចោះអើត្រឹមដល់ត្រឹមអូនត្រឹមអូនណាអូនមកណាតែណាអូនអូនអូន ឲ្យមកកូនដាក់ដៃលើក្បាល ណែណែអូនអូនណាពុកម្ដាយណាដាក់លើក្បាលកូនឲ្យពើកូនណាណាតា អីចុះនេះមើលម៉ៃខើ ទៅលោកតាគេជាយើងจะធ្វើតាមទៅ តាឲ្យពើកូនឲ្យស្រួលកូនចាក់ជុំណាប្រោះទឹកប្រោះអីកូនម៉ៃខើ កូនអើយម៉ៃខើណែឲ្យកូនរកស៊ីគ្នាបានណាកូនណាចាំពីថ្ងៃហ្នឹងទៅឲ្យកូនហ្នឹងទៅចាក់ទៅជុំដូច ស្រឡាញ់ ទឹកអប់ពុក គ្នា ជ័យ បា រក ចា ស៊ី កុំ វៃវៃ ជួប ឲ្យកូ កា ន យគ្នា ទៅ រកមានសក្តីសុខសក្តីចម្រើនកូនទាំងពីររកអីក៏មានបានទៅចិត្តទៅជុំសម្បត្តិចម្រើន តែគេឲ្យពើកូនគេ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 បោះប្រោះទឹកមុនណាឯទៅប្រោះចឹងចឹងឲ្យពើបានប្រយោជន៍អីទឹកមុនវាអត់ទៅ សុខសប្បាយ បាទជើងអង្គុយចោះជើងអង្គុយ អង្គុយកូន បាទឃើញថាឥឡូវនេះដល់វេលាដែលត្រូវណែដល់ម៉ោងកាត់សក់បង្កក់សេរីកូនប្រុសឲ្យលោកបាហើយបាទសូមអញ្ជើញលោកគ្រូភ្លេងដាក់បាត់20ឆ្នាំក្នុងគុក អេសេរីសួស្ដីកូនខ្ញុំហ៎ អើតើតែបាត់អីទៅទៅភ្លេង ណា ពេលអ្នកកាត់សក់ជន់មកទេ ទៅធ្វើមើល ហ៎ អាហ្នឹងឯងគេថាអញម៉ោង9ម៉ោង9 នេះកាត់សក់គាត់មក អញប្រាប់ឲ្យប្រាប់ អា ទៀត ឡូអាឡូអូនជើមហែងនិមន្តដល់ណាហើយហ៎ និមន្តមិនអីអា ឯងមកដល់ណាហើយជើម បបបបបអស់3ឆ្នាំហើយ ស៊ីអូវាមកយូរហើយវាមកចាំយូរហើយ ហើយហ្នឹង មកមក មកចូលមកចូល តើ មក តើអ្នកភ្លេងចាប់ដើមភ្លេង ទេវតាហោះទៅហើយ កាត់កាត់អាយុ គ្រាន់បើណាគ្រាន់បើណា ណែលោកប្រធានសានសុកមើលគេសំដែងផងលោក គេធ្វើគេស្ប្រា អញអត់សោចសំខាន់អញអត់សោចអាពេញចិត្ត ហើយចង់ឲ្យបណ្ណាគេ ហូប អញបាទតិនហ្វីព្រីនស្ពីអញមើល លោកមើលអាក្របចោលមួយសិនណាកុំឲ្យ តែអញបែក បងប្អូនខាងអញនេះ បាទកាអញនៅដល់ជួយជួយនៅដល់កាអញនៅដល់ភ្លើងអញ ឲ្យកម្មវិធី អេ ម៉ៃខើមើលបងប្អូន មកនេះអញមិនមែនថាជាប្រលប់ ដឹងហើយកុំប្រកាន់ឥឡូវសុំរំម៉ៃខើឲ្យមើលក៏បានដែរ ម៉ៃកាឯង បាទឥឡូវសូមមេត្តា កំទោសអ្នកប្តីខ្ញុំតែចឹង ហើយស្ងាត់ផងស្ដាប់អ្នកភ្លេងគេលេង បាទឥឡូវជាដំបូងខ្ញុំបាទនេះជើមជាអ្នក អត់ កាត់សក់ មើលមែនអាគីបាច់នោះ ខ្ញុំសូមគោរពទៅដល់ទ្រង់ឯកឧត្តមលោកទាវអ្នកញ៉ាពុកម៉ែបងប្អូនលោកតា អូន យាយ គោរពអភិនសន្តិ ប្រុស ផង ស្រីលោកតាលោកយាយទាំងអស់ដែលអញ្ជើញមកពីចិត្តទីចិត្តទីឆ្ងាយដែលបានមកចូលរួមកម្មវិធីកាត់សក់បង្កក់សេរីសេរីសួស្តី កុំអីនេះកុំកាត់ខ្លាំងពេកសក់តិចណា ហើយមើលសក់ស បាទហើយថ្ងៃនេះខ្ញុំបាទជាអ្នកកំ pl ែងក៏មានគ្រាយុ នេះតែកំ pl ែងទៀត ពុកពោះណាស់ដែរដែលបានសំណាងដែលបានមកចូលរួមកាត់សក់បង្កក់សេរីថ្ងៃនេះបាទហើយឃើញថាឃើញពុកម៉ែបងប្អូនរាក់ទាក់ស្វាគមន៍ មានឡាស្វាគមន៍មកដួទឹកមើលមុខហ្នឹងលោក កុំកាត់ទៀតគាត់ម្នាក់ឯង ចឹងបានថាថ្ងៃនេះកូនកំឡោះកូនកំមុំក៏ទុកមុខទុកមាត់ឲ្យលោកមេបាយទាំងសងខាងយ៉ាងធំធេងណាស់ដែរបាទ ទុកមុខវិញចប់ហើយណា ហើយអញបាត់ស្បែកជើងគាត់យកឃើញហង បាទអញ្ចឹងតាំងនាមខ្ញុំជាទេវតាបាទសូមលោកគ្រូភ្លេងលេងកុំឲ្យយូរកាប់ អាចឹង មកអាចារ្យទៅប៉ែ ឯងកូន អា អេអាចារ្យដូចជ្រុលណាស់នេះ អញនឹកឃើញកាលពីក្មេង ខ្ញុំសូមលើកហាត់ឲ្យឡើងគោរពមរៀមទាំង10អោនសេរសាខ្ញុំសូមលើកហាត់ឲ្យឡើងគោរពអ្នករៀមទាំង10អោនសេរសាគោរពឲ្យចដំលោកជំទាវអ្នកអុកញ៉ា អូនឯងបរៀនគោរពប្រធានសន្តិសុខផងអូនណា អំពូមីងមៀទាំងប្រុសស្រីអើយបាទបាទសូមលើកដៃកុំឲ្យខ្ញុំថប់វិញបាទសូមគោរពកូនកំឡោះនិងកូនកំមុំ អានឹងវាអត់គោរព កំពុងតែផ្ទឹមក្នុងរោងជ័យអើយ មកគោរពកូនឡកូនកំពុងរៀបជុំ សូមគោរពកូនកំឡោះនិងកូនកំមុំកំពុងតែផ្ទឹមក្នុងរោងជ័យមើលទៅវងភាំងស្រស់ កៅអូនចាំរោ មាន អូន ហងសុយស្រស់ចា មុខបាច់មុខតអូនចាំរោយ៉ាងណា កូនខ្ញុំឯងកូនខ្ញុំឯង បាទសូមគោរពលោកគ្រូភ្លេងបាទមានឈ្មោះល្បីបាទពុកម៉ែបងប្អូនចង់តាក់ទងភ្លេងអីគឺតាក់ទង ល្បីអីអានេះគេទៅលេងគេវាយ4ដងហើយហ្នឹង តាក់ទងគ្រូសក់លោកទៅបាទកូនត្រខ្លាំងណាស់បាទសូមគោរពអ្នកភ្លេងតែមានឈ្មោះល្បីមើលប្រយ័ត្នអេចាយលួចត្របាត់ទៅ ពូចាស់ហើយ សូមលោកគ្រូលោកពូជំអីលោកគ្រូលោកលោកគ្រូសក់លោកអីលោកគ្រូសក់លោកដែលមានឈ្មោះល្បីមើលប្រយ័ត្នអេចាយចូលលួចត្របាត់ គ្រប់ចា គោរពប្រធានសន្តិសុខយ៉ាងក្បាល រ ដៃ ត់ ណា បាត់ស្ងាត់ស្ងាត់ប្រយ៉ងបងនោះវាយអើ ដល់ដល់រត់រត់ខាងខាងបងបងខាងខ្ញុំនោះនោះនោះខាង សូមគ្រប់អ្នកកំដរទាំងសងខាង យើអាបូយលើកដៃអាបូយអាបូយលើកដៃផងគេគោរពអាបូយអីអាឯងមកឈរគោរពទង់ជាតិអី ជូនពរឲ្យមានសំណាងការឆ្នាំថ្មីអើយសូមគោរពអ្នកកំដរទាំងសងខាងជូនពរឲ្យមានសំណាងការឆ្នាំថ្មីកំភ្លេចហៅខ្ញុំបាទនេះជើមកកាត់សក់សារី អើយអើយអើ លេខទូរស័ព្ទដៃ កាសទៅដេកអាលក់ឡើយ អើមើលមុខអ្នកកំដរជាងខ្មោចទៀតណាមុខ កាសលេខតាវិត បាទឥឡូវពេលវេលាវាកាន់តែខ្លីគិតហៅតួស្រីអ្នកប្រញាប់ឆាប់រា ខ្ញុំចិត្តខ្ញុំមកដល់ហើយ ឥឡូវពេលវេលាវាកាន់តែខ្លីគិតហៅតួស្រីប្រញាប់ឆាប់រាមានទួននីតិជាទេពធីតា អេមានមានមកខ្យល់ខ្យល់ អីអីទេអូនមកដួលប៉ះចំម៉ៃខើ ខ្យល់ ចាជំរាបសួរអញមិន ប ខ្ញុំ ចញាត្រាមកជួបនឹងបងអើយ ចាជំរាបសួរបង បាច់ជំពះអញទេ ចាំមកដល់ហើយមកដល់ហើយឯស្រស់ត្រានត្រៃកៅតងមកបាទនេះសួរស្រស់អីស្រស់អីមើលទៅលើមើលទៅក្រោមអីបាទនេះសួរមើលពីមើលពីមុខអីមើលពីក្រោយអនឯងសោះបាទនេះសួរឯមើលត្រង់ណាក៏សំអត់ទោះអីមើលពីលើមើលបាទសួរបាទមើលពីមុខអី មើលពីមាត់ឲ្យសមរៀបអូយ អញចឹងអញមិនព្រមជម្រាបសួរពីផ្ទះហើយហ៎ ចឹងតែមិនហ្នឹងណា ខ្ញុំបានធ្វើធ្វើ1 2អីឡើង4 5រត់រួចទេ អាខ្ញុំមកជាសភាពនារីខ្មែរ ខ្ញុំត្រូវតែជំរាបសួរចឹង អើយ ខ្មែរមកប្រកាប់បុកជន់ម៉ៃខើមិញហ្នឹង មិនក៏ចឹង អូ កូនលេងទៅកូនអូ ម្ចាស់អូនចឹងយើងជានារីខ្មែរយើងត្រូវតែធៀបទន់ភ្លន់ចឹងណា ហ្នឹងហើយបង បងឯងដែរលើពាក្យចាស់លោកពោលថាងើយស្នាក់អោនដាក់គ្រាប់ ងើយស្នាក់អោនដាក់គ្រាប់ វាដឹងតែនឹងមានគ្រាប់អី ដឹងយូរហើយ ហើយថ្ងៃនេះម្ចាស់អូនមានដឹងថាបងហៅអូម្ចាស់អូនធ្វើអីទេ ណែ អញអ្នកហៅថែមទឹក អញអ្នកហៅផ្ទាល់ហ្មង អូយ មិនឃើញ អេអានេះប្រុសគេកាត់សក់ វាថាវាហៅតែអញអ្នកហៅទៅអស់លុយមកកណោ កាត់សក់ ប្រុសកាត់សក់គេនិយាយចឹងហើយ ហើយលោកមិនឃើញចិត្ត ខ្ញុំសូមបងខ្ញុំ មកម្ចាស់អូន ម្ចាស់អូនជឿ អូនឯងនិយាយស្រួលស្រួលស្រួលអត់ស្រួលទេណា ហ្នឹងហើយ អាំងប៉ាវនៅនេះ សយ៉ាត់ចាប់អាំងប៉ាវទៅទេវើយ ចាំបងមានការអីណាចាំបង អូម្ចាស់អូន ថ្ងៃនេះបើមិនមានការគេមិនហៅយើងមកបានលុយទេណាម្ចាស់អូន អញ្ចឹងហ៎ ដោយសារគេមានការហើយបានគេហៅម្ចាស់អូនមក អញ្ចឹងហើយម្ចាស់បងមានការអីប្រាប់ខ្ញុំ ថ្ងៃនេះមិនដឹងយ៉ាងម៉េចទេអូនអើយ ក្តល់ក្តៅក្រហល់ក្រហាយទេវតា នេះក្តល់ក្តល់ ក្តៅក្រហល់ក្រហាយទេវតា ទៅហើយហើយកុំទៅពេទ្យ ទេវតានៅឋានលើមិនបង ទេវតាមើលប្តីវាអត់ញាត់ស្រោបជើងចូលអាំងប៉ាវ ទេវតានៅឋានលើហោះជួលឆារត់បុកគ្នាបើវិញនឹងអូនហើយ អូអញ្ចឹងអម្ចាស់បងមានរឿងអីធំដុំម្ល៉េះបង ចឹងម្ចាស់អូនបងនឹងធ្វើយ៉ាងម៉េចទេ ព្រោះថាកណ្ដាលវាក្តៅក្រហល់ក្រហាយ ទោះបីតែបងនឹងអត់ត្រង់ផង អីជួយឯងលោតទឹកទៅអាក្រហល់ក្រហាយអីទៀត Michael Jackson ងាត់រហូតវាបានកាត់ទៅមួយថ្ងៃហ្នឹង វាសួរតែម្ចាស់អូននេះចាក់ទឹកអី ហ្នឹងឯង ខ្ញុំមានកញ្ចក់ទឹក អូឥឡូវម្ចាស់អូនឆាប់យកមកម្ចាស់អូន អត់ទេ មានថាទឹកទេ កញ្ចក់ទឹកនៅតែ អាស៊ីកញ្ចក់បាត់ហើយ នេះនៅហ្នឹងនៅហ្នឹង ឯងទេវតាខ្លាំងជប់ ទេនៅហ្នឹងមិញនៅហ្នឹង ចាក់ទៅណា នេះនៅកញ្ចក់នៅនេះបង បាទ ខាងសំអាងណាកញ្ចក់ទឹក អេអត់ទេឯងធ្វើការអីចឹង អីដាក់កប៉ៅហ่า ខ្លាចខ្ញុំខ្លាចបាត់របស់ខ្ញុំ អេគេជួលមកអស់ទាំងលុយខ្លាចបាត់ មកចាប់បងផ្សារទៀនមក អូ លេងកូនលេង នេះហើយកញ្ចក់ទឹកម្ចាស់អូនណា ហ្នឹងហើយ ម្ចាស់បងកញ្ចក់ទឹកហ្នឹងមើលឃើញស្អីក៏ឃើញដែរ មើលធ្លុះទាំងអស់ហ្មង អាចឆ្លោះឃើញហេតុការបានម្ចាស់អូនណា ឆ្លោះឃើញទាំងអស់ ឥឡូវធ្លុះចឹង ឥឡូវមើលធ្លុះចឹងមើលមើល ទូម៉ែមើលខ្ញុំតិច ចេះណាបង មិនពូពូ អូនមើលមើលធ្លុះចា មើលមើលបងលាលីអូពណ៌អីនេះ ចាហេតុការអ្វីក៏ឃើញដែរម្ចាស់អូនណា ឃើញទាំងអស់ម្ចាស់បងអើយ នោះនោះសំបីតែកន្លែងនោះក៏មើលធ្លុះដែរណាម្ចាស់បង អូចឹងម្ចាស់អូន ហ្នឹងហើយ មើលឃើញទាំងអស់ហ្មង ហើយឆ្លោះឃើញកណាត់កណោចិត្តដែរម្ចាស់អូន ថាមើលឃើញទាំងអស់ ហ្នឹងធ្វើអី មើលឃើញទាំងអស់ហ្មង អត់មានអត់ មានដូចអើម៉ៃខើចេះឆ្លោះឃើញដែរម្ចាស់អូន អូថាអើម៉ៃខើក៏ឃើញដែរ អូនាងណែកញ្ចក់ហ្នឹងមួយម៉ានអញទិញយក ចា អញទិញយកទុក ចាក់ហាងភ្នួងខ្ញុំមិនដឹង ដើរមើលគេ ឆ្លោះធ្លុះមែនម្ចាស់អូន នឹងហើយមើលឃើញទាំងអស់ រកបងចាទីហើយបងជីជីឆ្លោះឃើញដែរ ឃើញទាំងអស់ និយាយថាឃើញធ្លុះ រកបងទិញទៅ កុំចូលដល់អញងាប់ហ่ะណាមើលធ្លុះហើយមើលកំភ្លើងមើល ឥឡូវចាំម្ចាស់អូនកុំឲ្យយូរកាបងនឹងឆាប់ពងស៊ុបចាក់ទៅនេះឲ្យឆ្លោះឃើញហេតុការ អីយ៉ាតាតា សូមរំលឹកគុណដល់សកទេវរាជនៃស្ដេចទេវតាពេលដែលខ្ញុំយកកញ្ចក់ទឹកនេះកាលណាឲ្យឆ្លោះឃើញហេតុការដូចសក្តិប្រាថ្នា លឿនចាំមកមិនឃើញអត់ អូយម្ចាស់អូនអើយ ណាណាណាខ្ញុំមកតិចមក ឃើញហើយឃើញហើយម្ចាស់អូន ឃើញណាណាខ្ញុំអត់ឃើញទេ ឃើញមុខបងហើយណាម្ចាស់អូន ហើយមិនឈួតចឹងទេ ឃើញផង ហេកញ្ចក់ហ្នឹងឲ្យមើលឃើញហេតុការណ៍ខាងកណ្ដាលហើយមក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 ខ្លួនឯងវិញ កៅស្នាទាំងរម ណែម្ចាស់បងកុំឈួតនៅសម្រាប់ ណាកៅស្នាណាមើលមើលឲ្យឯងមើល អើយបាច់តែអ៊ំអើយ មើលទៅជែកហ្នឹង អូខ្លួនឯងនេះ តាតាតាម្ចាស់បងម្ចាស់ អូយម្ចាស់អូននៅខាងនេះទាំងតើម្ចាស់អូនហើយ អូយស្រស់ស្អាតណាស់ណា នៅកវេះវេះទាំងតើ តែមើលមិនឃើញស្អាតទេហើយ ខ្ញុំកូនខ្ញុំ អូម្ចាស់អូននៅខាងកណ្ដាលផ្ទះលោកផល្លាមហាសម្បត្តិមានរៀបមង្គលការយ៉ាងធំធេងអញ្ចឹងតើបានជាទេវតានៅឋានលើនៅអត់សំណុកសោះ អ្នកអូនសោតសោតដល់ពលាបងអូនណាកាត់កាត់ កូនប្រុសសំនឹងកូនស្រី កូនស្រីសំនឹងកូនប្រុស បាទគឺថាគូព្រេងទីអតីតជាតិរាប់ពាន់ឆ្នាំរបស់គេមែន ចាចាបង បាទគូកូនស្រីក៏ស្រស់ កូនប្រុសក៏សង្ហាងក់ក្បាលរហូត កូនប្រុសសង្ហានឹងចាបង កូនខ្ញុំកូនខ្ញុំ ហ្នឹងហើយកូនអ្នកសំណាស់ បង កូនអូយលោកមិនបានញញឹមមកថ្មិញចេញពេជ្រ ឯងមានម៉ឺនទៀតណា ទៅកាន់ឆៅឆៅទៅ តើអូនណាស្រោតស្រោតអូនណាកាត់សក់ នេះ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  អូយលោកម៉ៃខើនេះក៏ធំធេង ដែរ លោកម៉ៃខើមិនជពុបជើងទៅ អញយើងមិនស្អាតដូចគេទេ ឥឡូវចេះម្ចាស់អូនយើងពេលវេលាយើងខ្លីណាស់ យើងឆាប់ជួបកន្ត្រៃមានក្រាប្រាក់ណាណាម្ចាស់អូនជួបលោកផល្លាសម្បត្តិ ឥឡូវម្ចាស់អូនលើកដៃទៅពុក ជុកមើល សូមរំលឹកគុណនៅសក្តិវាស្ដេចទេវតាពេលដែលខ្ញុំជុកកន្ត្រៃមានក្រាបបាក់កណាឲ្យហមលើកដៃម្ចាស់អូននេះស្នា ហើយហោះ ហើយមិនអត់ហោះចឹងណាង ចាហើយទៅ ហើយ អូឥឡូវចេះម្ចាស់អូនកន្ត្រៃមានក្រាបប្រាក់បានហោះមកលើដៃម្ចាស់អូនហើយណា ចាយកដាក់មិញទេអានាងណា គុំបាត់អូគុំបាត់ អឺអឺហោះ ឥឡូវចេះម្ចាស់អូនឆាប់ពងសួរអាឆាប់ឆាប់ស្វែងរកលោកផលតែលោកវ៉ាឡាបាត់ឥឡូវឆាប់អូន ពី យកដល់ជ្រាបដល់ដល់ចោលអូនដល់ទៅនោះកន្ត្រៃអើកន្ត្រៃកំបាត់កោកកន្ត្រៃមានប្រាក់មានអស់លោកណាត្រូវការជាកន្ត្រៃទៅកាត់កោកទៅសាក់ អឺអឺអត់អត់ផ្លែចាប់ផ្លែចាប់ផ្លែចាប់តែលោកថៃអត់ណាអើម្នេះម្នេះបងអ្នកជាវអាហ្នឹង10ម៉ានណា 12000 12000 អើនឹងត្រូវហើយណាតែលោកពោបឡាមហាសម្បត្តិកំពុងតែរងចាំកបិតកោកតែមិនប្រាក់នេះជូនទៅលោកមកទៅណាបាយអាំងប៉ាវចែកគ្នាអាណាមិនចែកគ្នាផ្ទះ អត់ទេ អូ ណែអញធ្វើអីណាម៉ៃកា ម៉ៃកាចាក់ អេអេ ឥឡូវខើនេះលមាស់ណាវើយនឹងរើសពីណាមកអញ ណែគេលក់កន្ត្រៃលឿនឡើងឯង កាកូន អត់ទេសុំសុំសុំទោសសុំទោសដោយសារមិនអាចដោះអាវចឹងបានអូនបើថានឹងស្អុះរកអីក្របផ្សេងពីហ្នឹងទៅព្រំទេអត់ទេទេពាក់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  ពាក់តាមត្រូវឯង សុំសុំសុំថតបាទទទួលទៅបាទ បាទសូមលោកមេបាទទួលយកកន្ត្រៃវាក្រាបទៅកាត់កោកកសាកូនប្រុសកូនស្រីបាទកាត់ អឺអឺអត់តិចមកនេះអើ ឲ្យមានជោគមានជ័យមានសេរីសួស្តីបាទដាក់អាំងប៉ាវខ្ញុំដកយកខ្លួនឯងបាទ អើសេរីសួស្តីឲ្យបាត់ស្បែកជើងមកស្រាប់ហើយ បាទសូមលោកយកត្រៃមានក្រាក់នេះប្រៃទៅបាទកាត់កូនប្រុសខ្លះជាដល់មន្ត្រីកាត់កូនស្រីខ្លះជាលោកទៀនណាលោកណា អឺអរគុណណាស់ កាត់នេះដូចចាក់កាត់ប្រាក់ដូចកបាទអញ្ចឹងសូមជើញកាត់ទៅបាទ អឺ អរគុណអរគុណអូនតោះតោះទៅចាស់ណាអូនណាតោះជួយលោកបាកាត់សក់តោះលោកបា បាទណាបាននៅបាទកាត់សក់ជួយ ខាងខាងណាកាត់មុន ខ្ញុំខ្ញុំកាត់មុន អេខាងស្រីកាត់មុន ខាងស្រីហ៎អរគុណកំដរកាន់ណា ឯងកាត់តិចតិចកូនយើងសក់តិចផង តែសោតសោតទៅណាលោកបាសោតសោតបាទលើកលីហើយបាទ តែឯងកាត់វិញ ហើយកាត់ម្ដង បាទ បាទនឹងកាត់ម្ដង កាត់អីកូនស្រីនេះមក កាយកាយកែវអើយកែវកាចអេ អឺកោ អើយសើចអេ ល្អណាស់ល្អណាស់ ណាស់ហើយហើយហើយ អើចាហើយហើយ បាទអរគុណច្រើនជ័យអងសួរអងសកអងកាត់សក់កូនប្រុសស្រីថ្ងៃហ្នឹងអញអញមែនអងមែនបាទជាបន្ទាល់អឺលុយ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  គាត់ថាចេះគ្រូអើយមើលគ្រូអាចារ្យទាំងពីរដូចអត់ត្រូវគ្នាកម្មវិធីជាមួយគ្នាឲ្យមកដូចរឿងអញអញអត់ចុះសម្រងគ្នា អានោះវាឌឺខ្ញុំ ឥឡូវចេះសារថាខ្ញុំលើកលែងឲ្យព្រោះមិនកើតទេអាចារ្យណាមកឈរជំទាលវាយចឹងអត់ល្អទេ កូនខ្ញុំការគ្នាមួយជីវិតគ្នាការម្ដងផងហើយមកអញ្ចឹងវាអត់ល្អហើយជាពិសេសនេះភ្ញៀវខាងកូនកំឡោះនេះលបងខាងនេះគាត់មកដូចមានតែគាត់អញ្ចឹងណាគ្នាកម្មវិធីគេធ្វើតាមដំណើរបើគាត់មកបខំបខំបខំគ្នាអញ្ចឹងក៏វាអត់ល្អ មកព្រឹកហ្នឹងផ្អាកសិនចុះប៉ុន្តែល្ងាចអត់មានអញ្ចឹងទេណា ណាចាំខ្ញុំប្រាប់ អ្នកត្រឡ អគាត់កុំឲ្យគាត់